วัตชูอาซีสไรส้มสฟากุมลูกในเนียงแตงอ๋อปีรัฐนีวอชิงตันในสหรัฐอเมริกาบาดปีรัฐนีวอชิงตันเชียงบาดจุนจันบทซูมจุบเรียบซูลูในเนียงกัญญาเนี่ยสดับแตงอ๋อจิตีเมตรีเชียงบาดซูมจูนการวิธีสายสำหรับยุบไงศกปีการขายสลับชนำโวกอัตสะพุทธศักราชปีปอนปรามรวยหกเซฟเตอร์หนึ่งไงตีปรามขายไซฮาครึ่งศักราชปีปอนดับประมุยบาดจีดบงนิซูมจูนลูในเนียงสดับปอดเมียนประจำไงเดมินมิติกาโดยต่อเตอมีทีวีสนาอิตาลากาก็หาสะเซตุบุมพลือแตะตวงสมใดระบบเนสไรทะลานีเจ้าลูกหุ่นแสนกระทรวงมหาดไทยรอเคยทัศนามิได้ได้ปะประชังทวายพระมหากษัตริย์มีนเพียบมันปรอกกระไดจิจารันรวมหนึ่งพอดเบียนมุ้ยจำนวนตีดบาดเจียบันโตติดนิคชมบาดจุนจัดบทซุ่มจูนปอดมีนปุษดาลือในนิจิตีมิตรัยมีทีวีระบบลูกนิโยรัฐมนตรีฮุนไซน์สนาตุตุลาการอ้อยก็หาสะเซยสำคัญได้เนื้อคนไลน์สมาชิกปฤษภีคณะปะสามแรงสีอ้อยตือบ่มพลือเปะป้อนเรื่องเนตรัยทะลานีทลายเจ้าประกันทาลูกนิโยรัฐมนตรีฮุนไซน์จินเนะบัญชีอ้อยบังสำหรับลูกบันเด็ดแกมเลยลูกสามเรียงซีประธานคณะปะสังครูจิตก่อจวบเปียบันดังโดยคณีนีได้จำนายมีทีวีกาเปียกระไดเอาเพียกีปะประชังถ้าปุ๊กเกกมปงสักษาเพลย์ฉบับหนึ่งโรคพอตางเตรียมดอกบรรทุกจุ่มวิงกาเจ้าประการนี้ลูกปราเจวมีนสกเดรีกาปอดมีนี่ตามระยะเมทีวีระบกลุ้นลูกฮุนซันสังคมทาตุลาการหนังปอนเตียโตลูกสามเรียงซีหนึ่งสมัยจะประสบพีคณะปะสามเรียงซีเนสไรทาลานีและบ้านเจ้าประการทาลูกหนึ่งรัฐภิบาลระบกลุ้นจีเนะบังสำลับลูกบันเด็ดแกมเลยเนวิพิดอลลบในกัมพูชีกิมันตอนบันนังทาลูกฮุนไซน์บันพดังลูกซามนิงซีนังเนสไรทาลานีปีบอดเจ้าเอาไว้หนุตีปนตายเมทวีกาปีกระไดระบอบลูกฮุนไซน์บันเจ้าทาสมนมเรืองนี้มันแมนบอดบริหาเกนหนุตีลูกเมทวีกีเตทลายทาเนสไรทาลานีได้จัดประกันทาลูกฮุนไซน์จีเนะบังสำลับลูกบันเด็ดแกมเลยกิมินเจตนาเปิดประกอบปลูกกาทลายในขนมวิติกาซาธิรณะมินกุมรงกระตุกจิมุนหนึ่งจิกาเฉลี่ยดึกก้าคืนซาธิรณะจนจับร้อมกาบันสำหรับลูกแกมเลยเติมในใส่ทลายตำแหน่งกำห้องดาลุกนิโยรัฐมนตรีปัญหาแต่ตำแหน่งกำห้องนี้คือเจี๊ยเจตนาแต่อาจบังเชตเติมเจี๊ยกำพังดาลมหาชนทั่วอ่อยมีนจะลาจอลในขนมสังคุ้มให้เจี๊ยกาตำแหน่งกำห้องดาวอย่าสดจัดบ่มพลีบ่มพลักกาปิดแต่เลือกสำหรับเด็กโจนิโยรัฐมนตรีดำดองลงเมทวีกีติทลายโดยนี้บรรทบปีกาปอลจำไล่บรรทายดาวบริอัญญาออมสลาดำบงรีธนิพนุปิงในทั้งไงตีปรามคายใส่หาจำไล่เปียบันดังประช่างลูกซ้ำหนึ่งสี่ประเทียนกันอาปะสังกรุจิตได้กำปองนิรเตคลุนตระบาลลงเมทวีจอดประกันท้าลูกซ้ำหนึ่งสี่เฉลี่ยออกกาบมพลายกาปิดได้สะเซนเลิศบรรนายสังกุมเฟซบุ๊กระบบคลุนท่ากาบันสำหรับลูกแกมเลยจิการีบจำลอยรอดอำนาจลงเมทวีบัญเจธาเปียรอดอำนาจมินในทารอดทับพิบาลจังจำนวนนี้คือท่าบัญชีอาเคินท่าซ้ำรังซีเฉลี่ยออกกะบ่มเพลย์กาปิดเกณฑ์จำนวนภายในนโยบายตีปีคืออำเภอได้ซ้ำรังซีบานเพื่อนี้คือบัญชีอำเภอเจตนาบ่มปีนฉบับกรมประมตอนในบริเจนอาจารย์กัมพูชีกาปิดไงตีมาเพย์ประมุ่นขายกะกระดาษมีการบังฮอวิดีโอคลิปมุ่ยได้ไม่ระยะเปิลเจ็ดปีนิตีนักนองวิดีโอนุในสไลทาลานีบ้านจอดประกันทาลูกฮุนไซน์จีเนะบังสำหรับลูกแกมเลยปนใต้เนสไรทาลานี้บ้านปะเดซายตามยาซีสไรการปิดไงตีสามซับคายกักกระดาท้าวิดีโอคลิปได้บ้านบังฮอนุคือจิกากัดต่อสำเร็จดำไม่ตุ่มแหลกคำฮอเลื่อนเนสไรจุ่มในลูกซามเองซีกลายเป็นมีนกาบังสำหรับลูกแกมเลยการปิดไงตีดับคายกักกระดาลูกบ้านสะเซนเลอร์เฟซบุ๊กระบบลูกท่ากาบังสำหรับลูกแกมเลยคือชื่ออำเภอเพื่อแรกการได้รีบจำได้รอดอำนาจแต่ตองกาต่อตังตามพลจบับระบบกินาปะไปชังลูกเมทวีซัมสุกงจิมเมทวีดำนางออยลูกซัมเลียงซีหนึ่งในสไลทาลานีไอดังทาลูกเมียนพอตังจีสำเร็จได้มาระบบในสไลทาลานีทลายการปิดไงตีมาเพย์ประมุ่นใครกัดกระดานกใครดรอตันอากิริดำไม่ออยตุลาการปีเน็ตกราวปีนี้ลูกทาลูกกับเมียนสะใสผ่องได้กาดังคือจีตบจนกุ้มปันได้เอาไว้แต่ดับดังเตือนนั้นคือยืนเตรียมเตรียมเอาเงินนาฬิกาโม้ตรมตรึงนาฬิกาโม้ปีล้อนำไปเป็นนาฬิกาดังระบบของกฎระเบียบแต่ดังนั้นคือหลังตรมตรึงตามสมรู้ตามกฎเตะฉบับหรือก็ตรมตรึงตามฉบับใดที่บัตรออกเตะนาฬิกาเตือนสมัยห
មិនចាត់ការដឹងឬក៏បន្តមិនដឹងទៅតាមទេពីច្បាប់ប្រតាមច្បាប់លោកមេធាវីមិនទាន់អាចបញ្ជាក់ពីខ្លឹមសារសម្លេងដើមរបស់អ្នកស្រីថាឡានីនៅឡើយទេក្នុងពេលនេះសាលាដំបងរាជធានីភ្នំពេញបានកោះហៅអ្នកស្រីថាឡានីឲ្យមកបំភ្លឺនៅរសៀលថ្ងៃទី8ខែសីហានិងលោកសំវិញស៊ីនៅថ្ងៃទី19ខែសីហាខាងមុខលោកសំសកុងថានៅរសៀលថ្ងៃទី8ខែសីហាខាងមុខលោកមិនអាចទៅឆ្លៃបំភ្លឺជំនួសកូនក្តីរបស់លោកនៅសាលាដំបងបានទេព្រោះលោកត្រូវការពីក្តីរឿងផ្សេងមួយទៀតនៅសាលាធរអាស៊ីសេរីមិនអាចសុំការអត្ថាធិប្បាយពីអ្នកស្រីថាឡានីបានទេនៅថ្ងៃទី5ខែសីហាដោយឡែកព្រះរាជអាជ្ញារងកាន់សំណុំរឿងនេះនឹងជាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសផាន់ណាសរសេរនៅលើបណ្ដាញទំនាក់ទំនង Telegram របស់លោកថាក្រោយពីបានស្ដាប់សម្ដីលោកគីតិចមេធាវីដាំមិនដឹងនិងបានពិនិត្យភស្តុតាងដែលជាប្រយោជន៍សម្រាប់អាយកាលោកនឹងបន្តស៊ើបអង្កេតរឿងនេះលោកហ៊ុនសែនបានប្តឹងឲ្យតុលាការផ្ដន្ទាទោសលោកសំនៀងស៊ីនិងអ្នកស្រីថាឡានីតាមផ្លូវច្បាប់និងទាមទារសំណងជំងឺចិត្តក្នុងម្នាក់100រៀលចំណែកលោកសំនៀងស៊ីកាលពីថ្ងៃទី3ខែសីហានៅតែប្រកាន់ចំហថារដ្ឋាភិបាលជាអ្នកនៅពីក្រោយឃាតកម្មលើលោកបណ្ឌិតកែមលីខ្ញុំប្រជាវាស៊ីសេរីភ្នំពេញបាទលោកនេះជាទីមេត្រីមេធាវីការពារក្តីឲ្យលោកហេងសំរិនប្រធានសភាគឺលោកគីតិចប្តឹងឧទ្ធរជំទាស់នឹងសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញដែលបានពីនៃលោកសំរងស៊ីប្រធានគណៈបកប្រឆាំងទៅកាមតៈទៅតាមការទាមទាររបស់កូនក្តីលោកថ្លែងប្រាប់សារព័ត៌មាននៅខាងមុខសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី5ខែសីហាលោកគីតិចឲ្យដឹងថាកូនក្តីរបស់លោកបានប្តឹងទាមទារប្រាក់ចំនួន300លានរៀលពីលោកសំរងស៊ីពីបាត់បរិហាគេលោកថាការសម្រេចពីនៃប្រាក់ចំនួន150លានរៀលពីលោកសំរងស៊ីគឺមិនសមរម្យនៅឡើយទេទើបកូនក្តីរបស់លោកសម្រេចប្តឹងទាស់ទៅឧទ្ធរខ្ញុំបានចូលរាយការណ៍នឹងពាក្យសារជូនសម្ដេចកាលពីម្សិលមិញសម្ដេចថាមិនសុខចិត្តទេនឹងប្តឹងអូតូតវ៉ាទៅលើនឹងដែរដោយសារអីដោយសារកាលរបបក្រោយឆ្នាំ1979សម្ដេចមានតួនាទីជាថ្នាក់ដឹកនាំជាន់ខ្ពស់របស់ប្រទេសហើយបច្ចុប្បន្ននឹងសម្ដេចក៏ជាថ្នាក់ដឹកនាំជាន់ខ្ពស់របស់ប្រទេសដែរគឺគាត់សម្ដេចបច្ចុប្បន្នជាប្រធានរដ្ឋសភាដូច្នេះការដែលតឡាការពិន័យត្រឹមតែ150លានវាមិនទាន់សមល្មមនឹងអំពើដែលលោកសំរងស៊ីបានប្រកាច់ប្រខូចទម្លាក់កំហុសមកលើសម្ដេចទេដែលធ្វើឲ្យសម្ដេចប៉ះពាល់កិត្តិយសកិត្តិនាមរបស់សម្ដេចវាមិនទាន់ស័ក្តិសមទេសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី28ខែកក្កដាបានសម្រេចដោយកំបាំងមុខពីនៃប្រាក់លោកសំរងស៊ីចំនួន10លានរៀលចូលថវិការដ្ឋនិងសងជំងឺចិត្តដល់លោកហេងសំរិនចំនួនទឹកប្រាក់150លានរៀលមេធាវីលោកហេងសំរិនប្រធានរដ្ឋសភាគឺលោកគីតិចបានប្តឹងលោកសំរងស៊ីពីបទបរិហាគេក្រោយពេលដែលប្រធានគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួនបានបង្ហោះលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2015ថារបបកើតឡើងក្រោយថ្ងៃ7មករា1979បានឲ្យតុលាការរបស់គេកាត់ទោសប្រហារជីវិតសម្ដេចព្រះនរោត្តមសីហនុដោយចោទព្រះអង្គថាជាជនក្បត់ជាតិបាទលោកនាងជាទីមេត្រីកម្មកររោងចក្រ Smart P Garden នៅភូមិបន្លាស្អិតសង្កាត់ក្មួយខណ្ឌសែនសុខរាជធានីភ្នំពេញជិត40នាក់បានដួលសន្លប់តគ្នានៅព្រឹកថ្ងៃទី5ខែសីហានេះពួកគាត់ត្រូវបានគេបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យព្រះកុសុមៈឬហៅថាពេទ្យលោកសង្ឃនៅថ្ងៃដដែលវិជ្ជបណ្ឌិតសន្និដ្ឋានថាមូលហេតុនៃការដួលសន្លប់នេះគឺដោយសារកម្មការនីទាំងនោះខ្សោយកម្លាំងសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកយាងសុជាមេត្តាកម្មការនីរោងចក្រ Smart P Garment ត្រូវបានគេដឹកមកកាន់ផ្នែកសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យព្រះកុសុមៈជាបន្តបន្ទាប់ក្រោយពីពួកគាត់បានដួលសន្លប់តគ្នានៅពេលបំពេញការងារនៅក្នុងរោងចក្រប្រធានគ្រប់គ្រងផ្នែកសង្គ្រោះបន្ទាន់នៃមន្ទីរពេទ្យព្រះកុសុមៈវិជ្ជបណ្ឌិតជួបសម្បត្តិឲ្យដឹងថាមូលហេតុនៃការដួលសន្លប់របស់កម្មការនីទាំងនេះអាចផ្ដើមចេញពីមានកម្មការនីខ្លះក្នុងចំណោមពួកគេដួលសន្លប់ហើយនៅពេលដែលកម្មការនីផ្សេងទៀតឃើញដួលសន្លប់ដូចនេះពួកគេតក់ស្លុតហើយក៏ដួលសន្លប់តគ្នាតែម្ដងទោះជាយ៉ាងណាលោកអះអាងថាក្នុងចំណោមកម្មការនីដែលដួលសន្លប់ទាំងនេះក្រោយការពិនិត្យឃើញថាមានកម្មការនីខ្លះខ្វះជាតិស្ករខ្លះទៀតលើដងខ្លួនមានស្នាមកខ្យល់នៅឡើយដែលអាចឲ្យលោកសន្និដ្ឋានបានថាដោយសារពួកគេមានកម្លាំងខ្សោយហើយអ្នកខ្លះទៀតឈឺមិនទាន់ជាស្រួលបួលផងនៅតែខិតខំទៅធ្វើការទើបធ្វើឲ្យដួលសន្លប់ដូចនេះ
ពីច្រើនពួកគាត់ចូលមកគឺមានផលវិបាកបាត់ផ្លូវដង្ហើមណែនធូងហើយនឹងថប់ដង្ហើមដោយសារកត្តានេះហើយដែលពួកគាត់មានការដួលសន្លប់ជាបន្តបន្តគ្នាដែលចូលមកក្នុងមន្ទីរពេទ្យរបស់ពួកយើងនឹងហើយតាមការរយៈស៊ើបសួររបស់ក្រុមគ្រូពេទ្យរបស់យើងឃើញមានអ្នកជំងឺ2នាក់ដែលគាត់មានបញ្ហាដែលឈឺមានបញ្ហាឈឺមានកោសខ្សោយមានអីហ្នឹងគាត់បានព្យាយាមកោសខ្សោយហើយលេបថ្នាំដែរតែគាត់អត់បានសូវធូរស្រាលប៉ុន្មានទេតែគាត់នៅតែព្យាយាមបន្តចូលទៅក្នុងរោងចក្រដើម្បីធ្វើការគាត់អត់ហ៊ានសុំច្បាប់ទេអញ្ចឹងនៅពេលដែលគាត់បានចូលទៅធ្វើការហ្នឹងធ្វើឲ្យសុខជំងឺរបស់គាត់មានការធ្ងន់ធ្ងរគាត់មានចាប់ដាំណែនទ្រូងថប់ហើយក៏បានដួលសន្លប់នៅក្នុងរោងចក្រក្រោយទទួលការពិនិត្យនិងព្យាបាលពីវេជ្ជបណ្ឌិតកម្មការិនីទាំងអស់នោះបានដឹងខ្លួនវិញជាបន្តបន្ទាប់ពួកគេបញ្ជាក់ថាពួកគេហាក់ថប់ដង្ហើមនៅពេលឃើញកម្មការិនីនៅក្នុងកន្លែងធ្វើការងារជាមួយគ្នាដួលសន្លប់ហើយពួកគេក៏ដួលសន្លប់តតគ្នាទៅពេលខ្ញុំចូលធ្វើការទៅចូលទៅដល់រៀងសើសើហើយល្ងឹតមុខឈឹងមករៀងស្លន់ស្លន់ពេលឃើញវាសន្លប់រៀងថុយថុយភ័យខ្លួនហើយសើល្ងឹតមុខស្លាប់តាមនោះដែរម្ល៉េះសន្លប់ចឹងផងការដួលសន្លប់គឺជាបញ្ហាប្រឈមគ្រោះថ្នាក់មួយក្នុងចំណោមបញ្ហាប្រឈមផ្សេងទៀតរបស់កម្មករក្នុងពេលបំពេញការងាររបាយការណ៍ក្រសួងការងារបានដឹងថានៅឆ្នាំ2015មានកម្មករនិយោជិត72,000នាក់នៅក្នុងរោងចក្រចំនួន32បានដួលសន្លប់មូលហេតុសំខាន់ដែលនាំឲ្យកម្មករដួលសន្លប់គឺមកពីការប៉ះពាល់សារធាតុគីមីនិងការភាយក្លិនថ្នាំសម្លាប់សត្វល្អិតដែលកសិករបាញ់ស្រូវនៅជិតរោងចក្រនិងការបាញ់ថ្នាំសម្លាប់សត្វល្អិតការពារក្រណាត់ខាងក្នុងរោងចក្រគួបផ្សំនឹងសុខភាពកម្មករខ្សោយជាដើមជំនួយការរដ្ឋបាលរោងចក្រ Smart P លោកម៉ោងសម្បត្តិអះអាងថាកន្លងមករោងចក្រលោកក៏ធ្លាប់មានករណីកម្មករដួលសន្លប់អញ្ចឹងដែរតែមិនច្រើនដូចនេះឡើយលោកថាមូលហេតុកម្មករដួលសន្លប់ដោយសារពួកគាត់ខ្សោយឬការហូបចុកមិនគ្រប់គ្រាន់ជាដើមតាមអតីតហ្នឹងក៏មានម្នាក់ដែរខាងគ្រូពេទ្យថាព្យាយាមឲ្យគាត់ញ៉ាំអីច្រើនដោយសារគាត់ខ្សោយគាត់ព្យាយាមធ្វើការគាត់ការញ៉ាំរបស់គាត់ហ្នឹងមិនសូវជាគ្រប់គ្រាន់ហើយភាគច្រើនដែរថ្ងៃនេះសន្លប់សៃទាំងអស់ដែលយើងកត់សម្គាល់អត់មានប្រុសទេសៃទាំងអស់ហើយដែលខ្សោយក៏មានខាងអ្នកមានផ្ទៃពោះដែរភាគច្រើនឲ្យខ្ញុំជួយពេលដែលគាត់មានបញ្ហាគឺគាត់ដាច់រួចគឺគាត់ទន់ដៃទន់ជើងនៅកន្លែងគាត់ធ្វើការអញ្ចឹងគឺខាងពួកខ្ញុំទៅជួយបីគាត់ចេញមកដោយសារគាត់ឃើញគេសន្លប់គាត់ភ័យគាត់ស្លុតគាត់ទន់ដៃទន់ជើងគាត់ថាគាត់ដាច់រួចមកបាទគាត់ថាគាត់ភ័យត្រជាក់ដៃត្រជាក់ជើងអញ្ចឹងវិជាបណ្ឌិតជួបសម្បត្តិស្នើដល់រោងចក្រទាំងអស់ធានាឲ្យបរិយាកាសក្នុងរោងចក្រមានខ្យល់ចេញចូលគ្រប់គ្រាន់មិនត្រូវឲ្យកម្មការិនីនៅធ្វើការចងៀតគ្នាដែលងាយធ្វើឲ្យពួកគាត់ថប់ខ្យល់លើពីនេះលោកក៏ទទូចឲ្យតែកែរោងចក្រទាំងអស់យកយល់នៅពេលដែលកម្មករឈឺមិនអាចទៅធ្វើការបាននិងគួរអនុញ្ញាតឲ្យច្បាប់ពួកគាត់ជប់សម្រាប់នៅផ្ទះគ្រប់គ្រាន់ដើម្បីជៀសវាងកុំឲ្យមានការដួលសន្លប់ឬប៉ះពាល់ដល់សុខភាពរបស់កម្មករក៏ឡងមកសហជីពការពារកម្មករលើកឡើងថាដើម្បីទប់ស្កាត់ការដួលសន្លប់របស់កម្មករក្រៅតែពីធានាបរិយាកាសការងារល្អនៅក្នុងរោងចក្រគេក៏ត្រូវលើកកម្ពស់ជីវភាពកម្មករតាមរយៈការដំឡើងប្រាក់ខែដែលអាចឲ្យកម្មករទិញអាហារហូបចុកគ្រប់គ្រាន់ខ្ញុំយូសុជាមេតាអាស៊ីសេរីភ្នំពេញបាទលោកអ្នកនាងកញ្ញាជាទីមេត្រីក្រសួងមហាផ្ទៃបានប្រកាសថាស្នាមេដៃប្រជាពលរដ្ឋដែលគណៈបកប្រឆាំងទូលថ្វាយព្រះមហាក្សត្រគឺមានភាពមិនប្រក្រតីជាច្រើនករណីមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃចាត់ទុកស្នាមេដៃនេះថាជាការប្រមាថដល់អង្គព្រះមហាក្សត្របាទជាបន្តទៅទៀតនេះយើងនឹងមានកិច្ចពិភាក្សាមួយតាមទូរសាពរវាងខ្ញុំបាទនិងលោកមមនីរតដែលបានតាមដានការងារនេះពីភ្នំពេញបាទសូមជម្រាបសួរលោកមមនីរតបាទជំរាបសួរលោកជនច័ន្ទបុត្របាទបាទលោកមមនីរតកន្លងមកនេះនៅពេលដែលខាងគណៈបកប្រឆាំងបាននាំញត្តិដែលមានស្នាមមេដៃរបស់ប្រជាពលរដ្ឋយកទៅថ្វាយព្រះមហាក្សត្រផងនោះក៏ស្រាប់តែមានចំណាចេញពីព្រះមហាក្សត្រហើយបកត្រឡប់ទៅខាងរាជរដ្ឋាភិបាលវិញរាជរដ្ឋាភិបាលក៏បានຈັດការយកស្នាមមេដៃទាំងនោះទៅធ្វើកសលវិច័យហើយចោទបកគណៈបកប្រឆាំងថាមានភាពមិនប្រក្រតីជាច្រើនមកដល់ពេលនេះតើស្នាមមេដៃទាំងប្រមាណ10,000ដែលខាងគណៈបកប្រឆាំងបញ្ជូនទៅថ្វាយព្រះមហាក្សត្រហើយគេបញ្ជូនបន្តមកខាងរដ្ឋាភិបាលនឹងធ្វើកសលវិច័យបានប្រមាណហើយបាទបាទអរគុណមកដល់ពេលនេះតាមការបកស្រាយរបស់មន្ត្រីក្រសួងមហាផ្ទៃនៅក្នុងសន្និសីទពីថ្ងៃមិញនឹងឃើញថាមានស្នាមមេដៃដែលក្រសួងមហាផ្ទៃអះអាងផ្ទុយពីអ្វីដែលគណៈបកប្រឆាំងបានទូស្វាយព្រះមហាក្សត្រថា670,000នឹងគឺក្រសួងមហាផ្ទៃរកឃើញតែចំនួនជាង160,000ស្នាមមេដៃទេក៏ប៉ុន្តែចំនួនដុំនឹងគឺថាដូចនឹងគណៈបកប្រឆាំងបានអះអាងដែរថាមាន18ដុំហើយក្នុង18ដុំនៃស្នាមមេដៃនឹងគឺក្នុងចំណោម25រាជធានីខេត្តក្រុង
ក៏ប៉ុន្តែក្រសួងមហាផ្ទៃអាងថាខ្លួននឹងរកឃើញបានតែ21ខេត្តក្រុងទេហើយចំនួនមេដាយនឹងគឺថាមិនគ្រប់ដោយគណៈបពប្រឆាំងបានលើកឡើងថែមទៀតផងហើយចំណែកឯខេត្តក្រុងដែលមិនមាននឹងគឺថាដូចជាខេត្តពោធិ៍សាត់ខេត្តកោះកុងខេត្តក្រចេះនិងខេត្តឧត្តរមានជ័យជាដើមទាំងនេះហើយគឺជាអ្វីដែលក្រសួងមហាផ្ទៃរកឃើញថាជាស្នាមមេដាយមិនប្រក្រតីនឹងហើយលើសពីនេះទៀតនឹងគឺថារកឃើញមានស្នាមមេដាយដែរក៏ប៉ុន្តែមិនមានឈ្មោះអីពិតប្រាកដហើយមានឈ្មោះដែរក៏ប៉ុន្តែមិនមានស្នាមមេដាយអីជាដើមអញ្ចឹងទៅហើយក្រៅពីនេះអាជ្ញាធរឃុំសង្កាត់របស់គណៈបពប្រឆាំងនឹងព្យាយាមដើរលបួងឲ្យអ្នកស្រុកអ្នកភូមិនៅតាមសហគមន៍នឹងគឺថាមកផ្ដិតមេដាយក្រមហេតុផលថាទទួលអំណោយអីជាដើមលក្ខណ៍ឡាក់ហើយក្រៅពីនេះបានក្រសួងមហាផ្ទៃបានកោះហៅសកម្មជនរបស់គណៈបពប្រឆាំងជាង200អ្នកនឹងមកបញ្ឈប់សកម្មភាពជាបន្ទាន់ឲ្យធ្វើកិច្ចសន្យាអីជាដើមអញ្ចឹងទៅមិនតែប៉ុណ្ណោះទេលោកគឺថាមានពលរដ្ឋចំនួន127អ្នកនឹងក្នុងនឹងមានស្ត្រី75អ្នកហើយដែលបានប្តឹងគណៈបពប្រឆាំងវិញហើយប្តឹងបដិសេធស្នាមមេដាយដែលខ្លួនដោយតែគណៈបពប្រឆាំងបានថាពួកគាត់នឹងគឺជាអ្នកដែលផ្តិតស្នាមមេដាយហើយមិនតែប៉ុណ្ណោះទេមានទាំងមនុស្សខ្លះនឹងគឺថាផ្តិតទៅដល់7ស្នាមមេដាយថែមទៀតក្នុងម្នាក់នឹងហើយក្រៅពីនេះមាន80000អ្នកក្នុងចំណោម16000អ្នកនឹងគឺមាន1000អ្នកហើយដែលមានដែលមិនមានដែលណែវត្តមានបានន័យថាមិនមានលំនៅឋានពិតប្រាកដលោកបាទនឹងគឺជាអ្វីដែលក្រសួងមហាផ្ទៃរកឃើញថាមិនមានភាពប្រក្រតីទាំងអស់បាទអូចុះបើសិនជារកឃើញភាពមិនប្រក្រតីនឹងហើយតើក្រសួងមហាផ្ទៃនឹងធ្វើបែបណាទៅវិញក្រសួងមហាផ្ទៃបានប្រកាសចុងក្រោយថាការដែលបង្កើតគណៈកម្មការនេះមកហើយបើសិនជារកឃើញថាមិនមានភាពប្រក្រតីតទៅទៀតបានន័យថានៅសល់ច្រើនណាស់ព្រោះអន្តើបតបាន60000ស្នាមមេដៃអញ្ចឹងក្នុងចំណោម160000ហ្នឹងគឺថាវានៅជាង100000ទៀតហើយដូច្នេះភារកិច្ចដែលកំពុងនៅបន្តដែលបកលឲ្យអគ្គស្នងការនគរបាលធ្វើបន្តហ្នឹងគឺថាបើសិនជារកឃើញថាមិនមានលឺនឹងថែមទៅទៀតនឹងចាត់វិធានការតាមផ្លូវច្បាប់ឲ្យលោកបាទវិធានការតាមផ្លូវច្បាប់នឹងអាចជាស្អីខ្លះទៅបាទនៅមិនទាន់មានការបញ្ជាក់ទេពីព្រោះក្នុងដំណាក់កាលនៃការធ្វើកសោតវិច័យនៅឡើយអញ្ចឹងក្រសួងមហាផ្ទៃឲ្យបន្តរងចាំបន្តទៀតថាតើនីតិវិធីបន្តរបស់គេនឹងត្រូវធ្វើបែបណាបាទបាទជាងធ្លាប់ឮប្រតិកម្មពីខាងគណៈបកប្រឆាំងមកថាបើសិនជាចង់បានភ័ស្តុតាងពីការថាតើប្រជាពលរដ្ឋប្តេជ្ញាដៃឬមិនប្តេជ្ញាដៃនេះគឺថាសូមអញ្ជើញពួកគាត់ពីគ្រប់ខេត្តខណ្ឌមកទាំងអស់នាំគ្នាមកមុខវាំងនឹងតែម្ដងចុះមកដល់ពេលនេះប្រតិកម្មរបស់ពួកគាត់នៅតែដដែលនឹងទេបាទការឆ្លើយតបរបស់ពីខាងគណៈបកប្រឆាំងរួញឬមួយជំហររបស់គាត់យ៉ាងណាដែរបាទដោយសារតែនៅថ្ងៃនេះយើងព្យាយាមតាក់ទងទៅខាងគណៈបកប្រឆាំងណាដើម្បីមានការឆ្លើយតបជុំវិញនឹងការរកឃើញនឹងក្តីជុំវិញនឹងចំហដែលថានឹងគៀងគោមនុស្ស170000នាក់ដោយស្នាមមេដៃនឹងក្តីនឹងគឺថាមិនបានអញ្ចឹងទេយ៉ាងហោចណាស់ក៏យល់ថាចំហនេះប្រហែលជាមិនមានការកែប្រែក៏មិនដឹងតែយ៉ាងណាយើងនឹងព្យាយាមបញ្ជាក់បន្ថែមទៀតអំពីគណៈបពប្រឆាំងនៅការផ្សាយស្អែកស្អែកនេះលោកបាទបាទសូមអរគុណលោកមនីរតនភ្នេះសូមជម្រាបលាប៉ុណ្ណេះសិនតិចទៀតជួបគ្នានៅក្នុងនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសេរីបាទអរគុណលោកបាទ